Hello everyone and chimlip suong phone tong ok khnie ba ma chou en men tiet hai chmuoy ning ka update po men muoy chumnu robos wang yibo ning sao zhan hai nei knong ka update ni phong dai ko ban plex score samrab dang jeung tong ok khnie phong dai chang dang tha ta nung chi score vay ta jeung te meur ka update thmey tong ok khnie let's go Okay, ta jeung mo meur clip video sakamphiep krai cha robos sao zhan neu knong rueng the longest and promise hai nei knong video ni phong dai jeung chap aram te meur samleum pek robos sao zhan keu pet che sra sangha khlang men ten hai nei knong sai rueng ni phong dai lok kru si jing bos jeung keu sra sangha khlang men ten nea teang ok khnie khoe nei knong roup ning video ni inchang inchang nea teang ok khnie pokat che chngal hai tha mul haet ai ban admin jey pi clip video muoy ni ta men che noy vay dai pisai hai samkhan da admin chap aram hai che score no ta jeung te meur teang ok khnie នៅក្នុងវីដេអូនេះឃើញបងប្រុសម្នាក់ដែលរៀបចំសម្លៀកបំពាក់ឲ្យចាន់កើមានបូដាក់នៅក្នុងកប៉ាល់របស់គាត់ពណ៌ក្រហមនិងបៃតងមិនឈុំទេទាំងអស់គ្នាតែអ្វីដែលចាប់អារម្មណ៍ខ្លាំងបំផុតនោះគឺឆាតរបស់សៅចាន់ដែលគាត់ប្រើប្រាស់នៅក្នុងវីដេអូហើយឃ្លីបនេះគឺឆាតរបស់សៅចាន់អូខេតោះយើងមកមើលថាតើមានអ្វីដែលពិសេសជាមួយនឹងឆាតរបស់សៅចាន់នេះតោះក្លែកមកមើលឆាតរបស់វ៉ាងយីបូទាំងអស់គ្នាសម្រាប់ឆាត511នេះវ៉ាងជីបូបានប្រើនៅពេលដែលគាត់ថត the end time អញ្ចឹងកំឡុងពេលដែលថត the end time នេះយីបូមិនបានប្រើម្នាក់ឯងទេគឺគាត់ប្រើជាមួយសៅចាន់ដូចគ្នាផងដែរហេហេហេលក្ខណៈថាមែនរបស់ឯកជននេះណាទាំងអស់គ្នារបស់ Capola ហើយសម្រាប់ឆាត់នេះផងដែរសៅចាន់មិនមែនប្រើតែនៅក្នុងរឿង The Longest Promise ទេសំបីតែពេលដែលចាន់កើចុះទៅធ្វើ charity ក៏គាត់ប្រើជាមួយឆាត់511នេះហើយនៅពេលដែលសៅចាន់លេងរឿងthe airdrop ក៏សៅចាន់ប្រើឆាត់511នេះផងដែរហើយមិនត្រឹមតែប៉ុណ្ណោះទេទាំងអស់គ្នាឆាត់ដែលចាន់កើប្រើនៅក្នុងរឿង The Longest មិនមែនមានតែមួយនេះទេគឺមានឆាត់មួយទៀតដែលមានរូបមនុស្សនៅលើឆាត់ហើយសម្រាប់ឆាត់រូបមនុស្សនេះផងដែរវ៉ាងយីបូក៏បានប្រើនៅពេល Thought the Anthem ដូចគ្នាផងដែរ Oh my god do you guess it លក្ខណៈថាម្ចាស់អត់បានទៅតែបានឆាត់ទៅជាមួយអញ្ចឹងទាំងអស់គ្នាលក្ខណៈឆាត់ទៅជាមួយម្ចាស់ទាំងអស់គ្នាគួរដឹងហើយហើយបើប្រើខាប់ផលម្លឹងប្រាប់ថាបងប្អូនជឿអត់លើជឿអត់លក្ខណៈថាលើសពីមើលតែមិនជាសង្ស័យអញ្ចឹងណាអីយ៉ាអូខេអញ្ចឹងហ្វេនទាំងអស់គ្នាកុំភ្លេចរងចាំមើលលោកគ្រូស៊ីយីងរបស់យើងនៅក្នុងខែ11នេះហើយអញ្ចឹងចាំមើលលោកគ្រូស៊ីយីងរបស់យើងថាតើនឹងមានអ្វីដែលថ្មីហើយសាច់រឿងល្អមើលប៉ុណ្ណាទាំងអស់គ្នាកុំភ្លេចរងចាំមើលលោកគ្រូរបស់យើងទាំងអស់គ្នាអញ្ចឹងសម្រាប់ការអាប់ដេតវីដេអូនេះមានតែប៉ុណ្ណឹងទេបងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងពេញចិត្តហើយអរគុណសម្រាប់ការមើលវីដេអូនេះពីដើមរហូតដល់ចប់ Thank you everyone for your watching this video hope you can enjoy this candy and see me next video Bye bye everyone. ជម្រាបលាបងប្អូនទាំងអស់គ្នា